បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនិយាយអំពីការប្រើប្រាស់តារាងបាទដែលភាសាអង់គ្លេសហៅថា table អញ្ចឹងយើងចូលមក tab insert ទៀតហើយបាទតើតើ tab insert ប៉ុន្តែម្ដងនេះយើងអត់និយាយអំពី illustration ទេគឺយើងនិយាយអំពីបាទ table បាទអញ្ចឹងគឺ table នេះគឺមានតែ table នេះមួយបាទអញ្ចឹងដើម្បីបង្កើត table ឡើងបាទគឺយើងចូលទៅក្នុង insert ហើយយកពាក្យ table នេះបាទ insert យក table អញ្ចឹងអ្នកទាំងអស់គ្នាចង់ insert table ប្រហែលអ្នកទាំងអស់គ្នាយកអូខេនេះយក column ប្រហែលយក row ប្រហែលអញ្ចឹងនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបាទអញ្ចឹងអា1 2 3នេះ1 2 3នេះមួយជួរអញ្ចេះអាហ្នឹងគេហៅថា column អញ្ចឹងក្នុងដែលយើង select នេះគឺមាន5 column អញ្ចឹងវាមានយើងរាប់មកមួយជួរ2ជួរ3ជួរ4ជួរ5ជួរអាហ្នឹងគេហៅថា5 column ចំណែកឯ row គឺយើងរាប់ពីចេះមួយជួរនេះគេហៅថា row មួយជួរ2ជួរ3ជួរអញ្ចឹង row នេះគឺជួរដេក column ជួរឈរឥឡូវអ្នកទាំងអស់គ្នាចាំប៉ុណ្ណឹងមកបាទ column ជួរឈរ row ជួរដេក row ជួរដេក column ជួរឈរបាទអញ្ចឹងនេះក្នុងនេះគឺគេបង្ហាញយើងដែរបាទនេះមួយក្រហមនេះគឺគេហៅថា row ចំណែកhighlight ពណ៌នេះគេហៅថា column បាទហើយនេះគឺចំណុចប្រសពគ្នាបាទនេះគេអត់និយាយទេបាទអញ្ចឹងយើងដឹងថាជួរអញ្ចេះគឺជា row ជួរអញ្ចេះ column បាទកន្លែងនេះគឺរៀងដដែលច្រើនដងតិចដើម្បីឲ្យអ្នកទាំងអស់គ្នាច្បាស់កន្លែងចំណុចហ្នឹងនៅពេលយើង insert table មកដើម្បីយើងងាយស្រួលយើងចង់បាន column ប្រមាណចង់បាន row ប្រមាណឥឡូវយើងធ្វើតាមរូបនេះគឺយើង select យក column 5ហើយនឹង row 3ចាំមើលវាមកតាមអ្វីដែលយើង select នឹងអត់អញ្ចឹងចុចចូល insert tab នេះមកហើយតទៅមកអ្នកទាំងអស់គ្នាយក table អញ្ចឹងយើង select ឲ្យដូចរូបបាទឥឡូវយើងរាប់មក1 2 3ពីលើមកអញ្ចឹងយើងបានហើយ column 3ប៉ុន្តែយើងយក5បាទនេះ5 column 2 3 4 5បាទហើយ row 3អញ្ចឹងយើង select មកតែមើលវាមកតាមអ្វីដែលយើង select អត់បាទ row 3 column 5បាទអញ្ចឹងនេះតែថាវានៅបាំងអានេះយើងទាញអានេះចេញតិចបាទអូខេអីចូលទៅណាទៅណី undo មកវិញចឹងនេះយើងទាញអានេះចេញតិចអ្នកនរគ្នាណាបាទយើងដាក់វាមកក្រោមមកឥឡូវនេះឃើញមកនេះអ្នកនរគ្នាឥឡូវយើងមើល1 2 3 4 5បាទអញ្ចឹង row យើង5 row នេះជួរដេក5ដល់ពេល column នេះយើងរាប់1 2 3បាទ column នេះ3នេះបាទនេះគឺ3អញ្ចឹងនេះគឺយើង insert មកតាមហ្នឹងបាទនៅពេលយើង insert មកនៅក្នុងcolumn នីមួយនេះបាទនៅក្នុង field នីមួយនេះគឺយើងអាច add text បានគឺយើងអាចវាយអក្សរអ្វីតាមដែលយើងវាយមកបាទហើយយើងមានទម្រង់ format បាទយើងចុចលើវាមកយើងមានទម្រង់ design និង layout បាទបើយើងយកទម្រង់ design នេះគឺវាមានគំរូឲ្យយើងជ្រើសរើសបាទយើងអាច select យក template មួយណាមកបាទនេះគេហៅ table style បាទយើងយក style មួយណាដែលយើងចង់យកបាទអញ្ចឹងវាមាន style ស្រាប់ហើយនឹង style ដែលយើងធ្វើខ្លួនឯងបានទៀតបាទអញ្ចឹងតាក់ទងទៅនឹង table នេះគឺយើងមានជម្រើសជាច្រើនបាទយើងអាចលេង style ខ្លួនឯងឥឡូវយើង undo មកយើងលេង style ខ្លួនឯងបាទ undo ហ្នឹងមានន័យថាត្រឡប់ក្រោយនេះខ្ញុំចុចលើអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងអាចដាក់ style ខ្លួនឯងគឺយើង select លើវាហើយអ្នកទាំងអស់គ្នាចុចទៅលើlayout ក៏បានបាទអ្នកទាំងអស់គ្នាចុច layout ក៏បានដែរបាទក្នុងហ្នឹងគឺយើងអាចតម្រឹមអក្សរនៅកន្លែងនេះបាទហើយសម្រាប់អ្នកទាំងអស់គ្នាចង់ដាក់ពណ៌ឲ្យវាអញ្ចឹងអ្នកទាំងអស់គ្នា select លើវាមកអ្នកឲ្យយកកន្លែងនេះបាទគេហៅថា setting បាទ setting នេះយើងដាក់ពណ៌វាចា៎នេះគឺយើងលក្ខណៈដែលយើង format ខ្លួនឯងបាទអូខេកន្លែងនេះអ្នកទាំងអស់គ្នាអាចformat វាតាមអ្វីដែលយើងចង់បានទៀតបាទអញ្ចឹងក្រៅពីគំរូដែលមានស្រាប់ដែលគេហៅថា border style នេះ
ចឹងអ្នកទាំងអស់គ្នាអាច format ទម្រង់ table នេះតាមដែលយើងចង់បានទៀតចឹងណាចឹងនេះអញ្ចឹងដើម្បី format អាហ្នឹងអ្នកទាំងអស់គ្នាត្រូវ select ទៅលើប្រភេទបាទប្រភេទ line តែយើងចង់បាន line ប្រភេទណាឥឡូវយើងចង់បាន line ប្រភេទ2ទម្រួតនេះអូខេហើយចឹងកម្លាតអ្នកទាំងអស់គ្នាយកធំឬទូចឥឡូវយករៀងធំតិចចោះហើយតមកអ្នកទាំងអស់គ្នាចង់ដាក់ line 2ទម្រួតហ្នឹងទៅលើ border មួយណាអញ្ចឹងវាមាននេះ border តាក់ទង border នេះវាមានបន្ទាត់ក្រោមបើយើងដាក់បន្ទាត់ក្រោមបាទបន្ទាត់លើបាទបន្ទាត់ឆ្វេងបន្ទាត់ស្ដាំអញ្ចឹងនេះអ្នកទាំងអស់គ្នាខ្ញុំអត់ select ទេពេលកាលណាខ្ញុំ select ទៅគឺវាជាប់អាហ្នឹងហើយអញ្ចឹងប៉ុន្តែខ្ញុំនេះគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាបាទឲ្យមើលហ្មងបាទឬក៏ដាក់ទាំងអស់បាទនេះដាក់ទាំងអស់បាទនេះអត់ដាក់វិញបាទនេះដាក់ទាំងអស់អានេះដាក់តែខាងទេចឹងខ្ញុំយកនេះដាក់ទៅខាងឲ្យអ្នកទាំងអស់គ្នាមើលមួយអូខេចឹងតកតងនឹង format នេះគឺយើងអាច format បានច្រើនបាទអញ្ចឹងយើងនៅមានទម្រង់ផ្សេងទៀតអ្នកទាំងអស់គ្នាបាទឥឡូវយើងបង្កើតមួយទៀតហើយយើងនឹង format ទម្រង់ផ្សេងមួយទៀតឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងដើម្បីបង្កើត table យើងនឹងមានមួយជម្រើសទៀតដោយសារជម្រើសទី1នេះគឺវារៀងពិបាកសម្រាប់អ្នកដែលគាត់ចេះហើយបាទប៉ុន្តែវាស្រួលសម្រាប់ស្រួលយល់សម្រាប់អ្នកដែលអត់ទាន់ចេះបាទអញ្ចឹងរបៀបមួយទៀតគឺយើងចុចទៅក្នុង insert ដូចគ្នាប៉ុន្តែយើងយក table ដូចគ្នាប៉ុន្តែកន្លែងនេះអ្នកទាំងអស់គ្នាចុចទៅលើ insert table នៅខាងក្រោមវិញបាទមានន័យថានេះគឺសម្រាប់អ្នកចេះគឺគាត់ដឹងថាអ្វីជា column អ្វីជា row គាត់វាយចំនួនយកតែម្ដងគាត់អត់នៅ select ចេះទេព្រោះ select ចេះយើងនៅរាប់1 2 3អាហ្នឹងសម្រាប់អ្នកដែលរៀនដំបូងយើងត្រូវបង្ហាញអាហ្នឹងដើម្បីឲ្យគាត់យល់សិនបាទសម្រាប់អ្នកដែលចេះហើយគាត់ចូលក្នុងនេះមកបាទអញ្ចឹងគេដាក់ថា number of column អញ្ចឹងយើងដឹងហើយថា column វាជាជួរឈរបាទអញ្ចឹងយើងជួរឈរនេះឥឡូវយើងអត់យក3ទេបាទ column ជាជួរឈរអញ្ចឹងយើងអត់យក3ទេបាទឥឡូវយើងយកជួរឈរនេះគឺយើងយក5ចុះអញ្ចឹងជួរឈរគឺជួរជា1 2 3 4 5អានេះជួរឈរ5 column ប៉ុន្តែយើងច្រឡំដាក់លេខ3អ្នកនរគ្នាបាទអញ្ចឹងកន្លែងនេះវាច្រឡំតាមខ្ញុំបាទអូខេអញ្ចឹងជួរឈរយើងយក5 6ចុះបាទជួរឈរ1 2 3 4 5អានេះ5ឯងយើងស្មើមួយទៀត6បាទហើយដល់ពេល row នេះគឺយើងយក3ដូចគ្នាប៉ុន្តែអានេះយើងបាន6ជួរឈរអញ្ចឹងដើម្បីនេះ insert មក6បាទកន្លែងនេះគឺយើងទៅសេច្រឡំអ្នកទាំងអស់គ្នាបាទហើយពិតបង្ហាញត្រូវហើយប៉ុន្តែយើងច្រឡំកន្លែងនេះតិចអញ្ចឹងអ្នកទាំងអស់គ្នាគុំនេះបាទអូខេឥឡូវនេះយើងរាប់មើល column ជួរឈរ1 2 3 4 5 6បាទអញ្ចឹងយើងនេះគឺយើង insert តាមយើងវាយលេខយកតែម្ដងបាទអញ្ចឹងអានេះអ្នកទាំងអស់គ្នាដឹងហើយរបៀប format គឺយើងអាច format តាមប្រភេទមាញ់ដែរបាទយើងអាចចុចចូល design នឹងមកហើយបន្ទាប់មកយើងរើស style ដែលយើងចង់យកមកប្រើបាទហើយកន្លែងនេះឧទាហរណ៍ថាយើងចង់ដាក់shading នៅតាណាមួយអញ្ចឹងដាក់នៅតាណាបាទដាក់នៅចេះទៀតបាទនេះគឺយើង format ខ្លួនឯងមកបាទអូខេអញ្ចឹងយើងអាចវាយអក្សរអីផ្សេងតាមដែលយើងចង់បាទនេះយើងគ្រាន់តែជាឧទាហរណ៍ទេបាទអូខេឥឡូវយើងនៅមានមួយទៀតបាទសម្រាប់ឲ្យអ្នកទាំងអស់គ្នាអនុវត្តបាទយើងចង់បាន row 2ទៀតយើង select 2ទៀតបើយើងចង់បាន row 1 select 1ឥឡូវឧទាហរណ៍យើងចង់បាន row 2អ្នកទាំងអស់គ្នា select 2ហើយមកស្ដាំយកពាក្យ insert បន្ទាប់មកយើងយកពាក្យអីគេយើងចង់បាន row ឬក៏ column អានេះវាថា insert column មានន័យថាបញ្ចូល column insert column មានន័យថាបញ្ចូល column ទៀតប៉ុន្តែអានេះបញ្ចូលខាងឆ្វេងបញ្ចូលខាងស្ដាំបាទអញ្ចឹង column នេះជួរឈរអញ្ចឹងវាមានខាងឆ្វេងវាមានខាងស្ដាំខាងនេះមើលតាមម៉ៅខ្ញុំបាទប៉ុន្តែចំណែកឯ row មានន័យថាខាងក្រោមខាងលើវិញបាទអញ្ចឹងវាដាក់ insert row above
បាទមានន័យថា insert យកខាងលើអញ្ចឹងវានេះចូលនៅកន្លែង7ហើយវាចេញ row ដែលយើង insert បាទចំណែកឯ insert row below មានន័យថាវាធ្លាក់មកក្រោមឥឡូវយើងចំណុចដែលយើងចង់បានឲ្យវាធ្លាក់មកក្រោម2ទៀតអញ្ចឹងយើងត្រូវយកពាក្យ insert ទៅមកយើងយក row below បាទ below នេះខាងក្រោមអញ្ចឹងនេះទាំងអស់គ្នាបានហើយហើយមួយទៀតគឺអ្នកទាំងអស់គ្នាគ្រាន់តែយកម៉ៅមកដាក់នេះបាទអ្នកទាំងអស់គ្នាដាក់នៅចុងនេះហើយអ្នកទាំងអស់គ្នា enter មកគឺវាបានមួយទៀត automatic ទេបាទយកម៉ៅមកដាក់នេះដាក់ខាងចុងនេះបាទអញ្ចឹងអ្នកទាំងអស់គ្នា enter មកគឺចង់បានប៉ុន្មានយើងយកម៉ៅមកដាក់ចុចនឹងហើយយើង enter ចុច enter ចង់បានប៉ុន្មានក៏បានដែរអានេះគឺវាមានពីរជម្រើសនេះបាទសម្រាប់អ្នកទាំងអស់គ្នាបាទអូខេឥឡូវយើងចង់លុបវិញតែយើងធ្វើម៉េចអញ្ចឹងអ្នកទាំងអស់គ្នា select វាមកបាទហើយយើងចូល layout យើងលុបតាមនេះមកក៏បានដែរបាទអញ្ចឹងចុចពាក្យ delete មកអញ្ចឹងវាសួរយើងទៀតថាចង់ delete អីគេdelete ហ្នឹង delete អីគេអញ្ចឹងយើងចង់ delete row បាទ row ដែលមានប៉ុន្មាននៅខាងក្រោមនេះគឺ delete ទាំងអស់បាទអញ្ចឹង delete row មកអូខេហើយបាទអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណេះបាទហើយសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច subscribe និង share ទៅកាន់មិត្តភ័ក្តិផ្សេងទៀតដើម្បីទទួលបានវីដេអូមេរៀនថ្មីទាំងអស់គ្នាបាទសូមអរគុណ